ពីអតីតកូនសិស្សទៅរៀនយំរាល់ថ្ងៃឥឡូវក្លាយជាសិស្សដែលប៉កែបងប្អូនតែមានចំណុចមួយដែលអាលីខុសពីសិស្សគេដទៃដែលសូម្បីតែខ្ញុំជាម្ដាយស្ដាប់ឮហើយក៏ខ្ញុំបាក់ចង្កេះដែរ Today is a new day. I am ready. I am ready. I will not give up. I will show respect for my teacher, friend, and school. Let us make it a great day. Wow. ទោះបីជាខ្ញុំអត់ប្រាប់ក៏បងប្អូនស្គាល់អេលីក៏ដោយសារតែវីដេអូអេលីទៅរៀនហើយយំនឹងដែរតែមិននឹកស្មានអីរយៈពេលដូចជាមិនដល់មួយឆ្នាំផងឥឡូវនេះអូនធំក៏ធំចេះក៏ចេះហើយឆ្លាតក៏ឆ្លាតហើយថ្ងៃនេះ teacher បានឲ្យ mommy មកជួបដើម្បីប្រាប់ពីលទ្ធផលសិក្សាអូនមួយ term ហ្នឹងគេចាប់មួយ term ទៀតហើយបងប្អូនហើយជាលទ្ធផលគឺអេលីរៀនពូកែខ្លាំងណាស់ហើយក៏ជាសិស្សដែលមានភាពក្លាហាននៅក្នុងថ្នាក់ដែរក្លាហានរហូតទៅដល់សួរគ្រូនោះសួរអត់ឈប់អាយល់ក៏នៅតែសួរអាមិនយល់រត់ទៅសួរតែសំណួរហ្នឹងគឺសួរឲ្យកាន់តែលែងយល់តែម្ដងតែមានរឿងមួយដែលអេលីគាត់ពូកែខ្លាំងហើយទោះបីតែគ្រូក៏គាត់ឆ្ងល់ដែរគឺដោយសារតែពេលដែលគ្រូពន្យល់អីអេលីអត់មើលទេលពឹសក្តារខៀននៅមុខអត់មើលទេមើលទៅលើមើលឆ្វេងមើលស្ដាំមើលណាមើលណីចឹងណាហើយ teacher គាត់ចង់ដឹងទៀតគាត់ថាបរៀនថ្ងៃហ្នឹងហើយគាត់មើលគាត់ដឹងថាអេលីចាប់អត់បានទេណាតែដល់តែស្អែកទៅសួរអាពីមេរៀនពីម្សិលមិញទៅលើក្តារខៀនដែលគាត់អត់មើលហ្នឹងអេលីដឹងទាំងអស់អញ្ចឹងបានន័យថាកូននេះគឺគាត់អត់សូវផ្ដោតទៅលើភ្នែកទេគាត់ផ្ដោតទៅលើតិចបើថាភ្នែកគាត់មិនសូវមើលតែតិចគាត់ស្ដាប់បាន រៀនមានអាំងប៉ាវហ៎មកពីណាអាំងប៉ាវហ្នឹងកូនពីអាំងប៉ាវមកពីអី Tuk, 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 ណាញ៉ា ចង់ភ្ញាក់ដែរហ្នឹងបើកបោកកូនមកឃើញសើអាំងប៉ាវហើយទាំងនេះគឺជាកិច្ចការសាលារបស់អូននៅពេលដែលអូនធ្វើនៅក្នុងសាលាមួយ term នេះគឺគ្រូប្រមូលមកឲ្យ mommy ទុកទាំងអស់ហើយ mommy ទុកទាំងអស់តាំងពី K1 K2 K3 K4 ណាឥឡូវចិត្តដល់ K5 ទៀតហើយហើយដល់ទៅពេលមើលកិច្ចការដែលកូនធ្វើបានមើលទៅឃើញថាអឺប៉កែមែន letter អីគេកូន I letter A. A is for A is for A is for alligator. ត្រូវណាមិនចេះថាណា ចាឃើញថាដោយគ្រូនិយាយមិញអត់ខុសមែនដៃច្អុលអសតែភ្នែកមើលរូបបាននឹកឃើញនិយាយចេញអរគុណយេប៉កែមែនឥឡូវនេះអូនមកអានជាមួយនឹង Promise ដែលខាងសាលាអូនដាក់ឲ្យខ្ញុំមិនដឹងថាការអានហ្នឹងមើលទូរស័ព្ទហ្នឹងស្គាល់អក្សរអត់ទេឬក៏ជាការចងចាំតោះទៅស្ដាប់ទាំងអស់គ្នា Okay. Today is a new day. I am ready. I am ready. I will not give up. I will show respect for my teacher, friend, and school. Let us make it a great day. Wow. ប៉កែមែនឥឡូវគេអស់ចិត្តគេមកព្រៀងមក Today អាន is តាម a new day. Mommy, I'm on. Okay. Today Today is a new day. is a new day. I am ready I am ready to be the best to be the best I can be. I can be. I will listen. I will listen. I will not give up. I will not give up. I will show I will show respect respect for my teacher, for my teacher, friend, friends, and and school. school. Let us make it Let us make it a great day. a great day. Wow, អលីជំរាបម៉ាក់ទៀត Good job. អញ្ចឹងឥឡូវនេះយើងទៅទិញខោអាវយើងអត់ទៅផ្ទះហេយើងទៅទិញខោអាវផ្លាស់ហើយពេលបងបេឡាចេញពីរៀនយើងឲ្យបងបេឡាផ្លាស់ខោអាវហើយយើងនាំបងបេឡាទៅលេង playground ទាំងអស់គ្នា ដោយសារតែថ្ងៃនេះសប្បាយចិត្តពេកអត់ទៅផ្ទះទេចេញពីរៀនគឺខ្ញុំនឹងនាំកូនកូនហួសទៅដើរលេងតែម្ដងហើយក៏ទៅកន្លែងដែលគាត់ចង់ទៅទៀតតែខ្ញុំអត់ទាន់ប្រាប់ទៅណាទេណាហើយដោយសារតែខ្ជិលហួសទៅផ្ទះបានចូលទិញខោអាវផ្លាស់ខោអាវថ្មីហើយដល់ម៉ោងទៅយកបងបេឡាចេញពីរៀនផ្លាស់ខោអាវទាំងអស់គ្នាហួសទៅកន្លែងលេងមកហើយឥឡូវនេះកាន់តែធំកាន់តែចេះកាន់តែរើសខោអាវមិនចេះតែទិញទេទាល់តែនាំគាត់ទៅទិញឲ្យគាត់ស្រឡាញ់ទៀតមិនគាត់ព្រមពាក់បន្ទាប់ពីរើសបានហើយឲ្យគេទៅលើខោអាវខ្លួនគេអូនិយាយទៅថាឥឡូវអត់បាក់ទេឲ្យទៅនៅមួយម៉ែស្រួលណាស់កុំឲ្យទៅនៅមួយម៉ែដោះធ្វើបាបគ្នាងើងងធ្វើទុកហើយដល់នៅមួយម៉ែមិនអីឃើញទេឲ្យឡើងចាស់ក្រឹកតែធ្វើតែបន្ទប់លើខោអាវក៏រើសដែរណាអញ្ចឹងចាំមើលមើលគេទៅលើខោអាវហើយចេញមកវិញពាក់ត្រូវខុសហើយសមឬក៏មិនសមទេបោះគេអូអូយ មនុស្សដឹងចេះពាក់អាវដឹងមុខដឹងក្រោយដឹងខុសដឹងត្រូវអស់ហើយហ្នឹងហើយមកសំល្មមមកអាយ៉ាអាយ៉ាលើកខោទៀតអាយ៉ាធ្លាក់គូតអញ្ចឹងបន្ទាប់ពីទិញខោអាវរួចហើយគឺខ្ញុំមកចាំយកបងបាឡាដែលចេញពីសាលាវិញម្ដងពួកអីបាឡាគាត់ចេញក្រោយម៉ោងអេលី1ម៉ោងណា មកមីនាំអូនទៅដល់លេងទៅគកទៅកន្លែងអូនចង់ទៅអូនចង់សុំដាក់ទៅហ៎ គ្រាន់តែប្រាប់ថានឹងនាំគាត់ទៅកន្លែងដែលគាត់ចង់ទៅថ្ងៃមុនហ្នឹងគាត់ស្រែកឡើងផ្្លាត់សលេងហ្មងណាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបើសិនជាចង់ដឹងថាខ្ញុំនាំកូនកូនទៅលេងកន្លែងណាហើយបានជាគាត់ដឹងហើយគាត់សប្បាយចិត្តម៉េះកុំភ្លេចតាមដានវីដេអូក្រោយទាំងអស់គ្នាbye bye.